បាទសូមអរគុណបាទអញ្ញាតគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គមយូធូបបាទអឺរួចដាក់រូបកណ្ដឹងណាពុកម៉ែបងប្អូនបាទបន្តមកយើងយកខាងលើទៅពុកម៉ែបងប្អូនដើម្បីទទួលបានតម្រុយជារៀងរាល់ថ្ងៃបាទបន្តមកជួយចុចឡាយឲ្យបងប្អូនអ្នកមួយៗមកពុកម៉ែបងប្អូនបាទជូនពរពុកម៉ែបងប្អូនសំណាងល្អនិងហេងហេងគ្រប់គ្រប់គ្នាណាពុកម៉ែបងប្អូនបាទសូមអរគុណ បាទអញ្ញាតគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់នៅក្នុងបណ្ដាញសង្គមYouTubeបាទថ្ងៃនេះដែរវាជួបគ្នាសាជាថ្មីជាមួយនឹងតម្រុយឆ្នោតយួនកូនអីណាពុកម៉ែបងប្អូនបាទចង់សម្រាប់ថ្ងៃនេះគឺបងអូនមានលេខល្អៗដើម្បីចែកជូនពុកម៉ែបងប្អូនលេងកំសាន្តទៀតហើយណាពុកម៉ែបងប្អូនបាទតែមុននឹងឈានចូលទៅដល់ការឲ្យតម្រុយបាទឥឡូវយើងទៅទៀងទាត់លទ្ធផលឆ្នោតទាំងអស់គ្នាសិនណាពុកម៉ែបងប្អូន បាទសួស្តីបងប្អូនបាទនេះគឺជាតារាងបាទសម្រាប់លទ្ធផលឆ្នោតថ្ងៃទី13ណាបងប្អូនបាទឆ្នោតម៉ោង4កន្លះបាទអញ្ចឹងឃើញថាសម្រាប់កន្លែងខ្លះគឺគេអត់លេងទេណាបងប្អូនបាទប៉ុន្តែសម្រាប់កន្លែងខ្លះគឺគេនៅលេងណាបងប្អូនបាទអញ្ចឹងឲ្យបងប្អូនបាទរកនៅក្នុងតម្រាជាទូទៅក្នុងទូរស័ព្ទបងប្អូនច្បាស់ជាមានសម្រាប់តារាងសម្រាប់ពុកម៉ែបងប្អូនចូលឆែកមើលហ្នឹងមែនទេ ប៉ុន្តែពេលដែលពុកម៉ែបងប្អូនចូលទៅឆែកមើលគឺអត់មានទេណាពុកម៉ែបងប្អូនបាទនេះគឺជាតារាងបាទសម្រាប់ឆ្នោតថ្ងៃទី 13 បាទគឺយកពី website របស់ឆ្នោតតែម្ដងណាពុកម៉ែបងប្អូនបាទអញ្ចឹងបងសូមហៅលទ្ធផលជូនតិចទៅពុកម៉ែបងប្អូនបាទអញ្ចឹងឃើញថាសម្រាប់ថ្ងៃនេះគឺប៉ុស្អាចេញ 63 ណាពុកម៉ែបងប្អូនបាទហើយសម្រាប់លេខបីខ្ទង់គឺចេញ 04 ណាពុកម៉ែបងប្អូនបាទហើយសម្រាប់ប៉ុស្សេគឺសំទោសប៉ុស្បីបាទគឺចេញ 41 បាទហើយសម្រាប់ លេខបីខ្ទង់គឺចាញ់ 611 រយ96ណាបងប្អូនបាទហើយសម្រាប់ប៉ុស្សេគឺចាញ់96បាទលេខបីខ្ទង់គឺ416ណាបងប្អូនបាទហើយសម្រាប់ប៉ុស្សេបាទប៉ុស្សេគឺចាញ់43បាទនឹងលេខបីខ្ទង់គឺ167ណាបងប្អូនបាទតោះឥឡូវយើងផ្ទៀងផ្ទាត់ទាំងអស់គ្នាណាបងប្អូនបងប្អូនបាទអញ្ចឹងឃើញថាសម្រាប់តម្រុយឆ្នោតថ្ងៃទី 13 បាទឃើញថាបងប្អូនឲ្យខ្ទង់សរុបខ្ទង់5និងខ្ទង់8ណាបងប្អូន អញ្ចឹងឃើញថាសម្រាប់លេខពីខ្ទង់របស់យើងល្ងាចនេះគឺយើងអត់បានចូលទេណាពុកម៉ែបងប្អូនបាទពិតជាសោកស្ដាយមែនតើបាទហើយសម្រាប់លេខ3ខ្ទង់ក៏ដូចគ្នាពុកម៉ែបងប្អូនបាទសម្រាប់លេខ3ខ្ទង់ក៏យើងអត់ចូលដែរសម្រាប់ល្ងាចនេះណាពុកម៉ែបងប្អូនបាទប៉ុន្តែសម្រាប់លេខអុកខ្ទង់ណាពុកម៉ែបងប្អូនបាទសម្រាប់លេខអុកខ្ទង់គឺថាគឺយើងបានចូលសម្រាប់ប៉ុស្តិ៍ល្ងាចនេះណាពុកម៉ែបងប្អូន បាទអញ្ចឹងឃើញថាសម្រាប់លេខអុកខ្ទង់របស់យើងពុកម៉ែបងប្អូនបាទយើងចូលបាន3គ្រាប់ណាពុកម៉ែបងប្អូនបាទយើងចូលបានខ្ទង់6បាទប៉ុស្អាជាមួយនឹងខ្ទង់4ប៉ុស្3ណាពុកម៉ែបងប្អូនបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនបាទដែលតែងតែនិយមលេងលេខអុកខ្ទង់ណាពុកម៉ែបងប្អូនបាទសង្ឃឹមថាពុកម៉ែបងប្អូននឹងបានចូលណាពុកម៉ែបងប្អូនបានហើយគឺតាមតំបន់ណាពុកម៉ែបងប្អូនតំបន់ខ្លះគឺគេនៅលេងតែតំបន់ខ្លះគ
បាទចឹងកម្មួយខាត់ពេលវេលាយូរប្រហែលបងប្អូនបាទយើងបន្តទៅតាមដានទស្សនាបាទនឹងផ្ទៀងផ្ទាត់នៅលទ្ធផលឆ្នោតម៉ោង 6 កន្លះទាំងអស់គ្នាណាបងប្អូនបាទប្រហែលបងប្អូននេះគឺជាតារាងបាទសម្រាប់លទ្ធផលឆ្នោតម៉ោង 6 កន្លះណាបងប្អូនបាទចឹងឃើញថាសម្រាប់យប់នេះយើងពិតជាហេងហេងមែនតើបងប្អូនបាទ បាទហើយសម្រាប់មួយខ្ទង់ទៀតគឺបងប្អូនឲ្យសរុប8បងប្អូនបាទចឹងឃើញថាប៉ុកសេគឺចាញ់សរុប7អញ្ចឹងបើសិនជាពុកម៉ែបងប្អូនបាទយកទៅលេងបានរងនៅបងប្អូនបាទសង្ឃឹមថាពុកម៉ែបងប្អូននឹងបានចូលបាទហើយសម្រាប់ខ្ទង់ផ្សេងៗគឺយើងអត់បានចូលទេពិតជាសោកស្ដាយមែនតើបងប្អូនបាទហើយសម្រាប់លេខ3ខ្ទង់បងប្អូនឥឡូវយើងផ្ទៀងផ្ទាត់លេខ3ខ្ទង់ទាំងអស់គ្នា បាទអញ្ចឹងឃើញថាសម្រាប់ខ្ទង់ទី1បងប្អូនឲ្យ336គុណណាបងប្អូនបាទអញ្ចឹងឃើញថា336ច្បាស់ជាមាន836ហើយបងប្អូនបាទអញ្ចឹងឃើញថាយើងកន្លែងទៅមើលប៉ុស្អាបាទខ្ទង់ទី1គឺចាញ់836បាទអញ្ចឹងឃើញថាឲ្យ836ចាញ់836បងប្អូនបាទហើយសម្រាប់មួយខ្ទង់ទៀតគឺបងប្អូនឲ្យ156គុណណាបងប្អូនបាទ136គុណច្បាស់ជាមាន611 ចាញ់616សំទុះចាញ់415បាទឲ្យ615ចាញ់415បាទហើយនឹងមួយខ្ទង់ទៀតចាញ់105បងប្អូនបាទអញ្ចឹងឃើញថាឲ្យ156ចាញ់106គុណណាបងប្អូនបាទពិតជាសោកស្ដាយមែនតើបាទហើយសម្រាប់លេខមួយខ្ទង់ចុងក្រោយបងប្អូនបាទគឺថាបងប្អូនឲ្យ489ប្រាំបួនគុណណាបងប្អូនបាទអញ្ចឹងឃើញថាឲ្យ483ចាញ់9839បាទលេខគូណាបងប្អូនបាទអញ្ចឹងពិតជាសោកស្ដាយមែនតើសម្រាប់លេខ3ខ្ទង់យប់នេះបាទគឺយើង ទាំង3ខ្ទង់បាទគឺថាធ្វើស៊ីផ្លូវចិត្តមែនតើតែម្ដងណាបងប្អូនបាទឥឡូវយើងក៏លើកទៅមើលលេខអុកខ្ទង់វិញម្ដងបងប្អូនបាទសម្រាប់លេខអុកខ្ទង់បងប្អូនបាទអញ្ចឹងឃើញថាយប់នេះយើងចូលបានខ្ទង់សាជាមួយនឹងខ្ទង់6ទៀតហើយបងប្អូនបាទអញ្ចឹងថ្ងៃយើងចូលបាន3គ្រាប់យប់ក៏យើងចូលបាន3គ្រាប់ដូចគ្នាណាបងប្អូនបាទអញ្ចឹងឃើញថាយើងចូលបាន63គ្រាប់
bạn chỉ muốn sai môi bọc bé hay chỉ muốn sai sắp làm bao bọc đây là bộ máy em bón bạn chẳng hình thái dân châu bàn ở bây cổ đại sẽ mẹp dụng này là bộ máy em bón bạn chẳng sân khâm tha bộ máy bóng bón đại tay tay thì dùng lấy lấy ốc tung bạn hay năng lấy bị tung bạn sân khâm tha bộ máy em bón bạn ở châu bàn cổ cục nên là bộ máy em bón bạn chẳng hình thái cạp tiên toàn lặng tập hóa chân áo màu bộ môi cả lạc cư miền tại bản năng là bộ máy em bón bạn chẳng có màu khác về với lý dụ của em bón បាទយើងបន្តទៅតាមដានទស្សនានៃការឲ្យតម្រុយឆ្នោតសម្រាប់ថ្ងៃទី14នៅប្រមាណបងបាទបន្តែមុននឹងការឲ្យតម្រុយឆ្នោតបងសូមរំលឹកបន្តិចនៅប្រមាណបងបាទបើសិនជាពុកម៉ែបងប្អូនយកទៅលេងបាទកុំភ្លេចចាក់រងលើរងក្រោមផងបើសិនជាពុកម៉ែបងប្អូនលេងចាំឬក៏លេងពីខ្ទង់នៅប្រមាណបងបាទហើយបើសិនជាអាចយើងត្រឡប់ផងនៅប្រមាណបងបាទហើយបើសិនជាលេខបីខ្ទង់បើសិនជាយើងមានលទ្ធភាពយើងអាចរងក៏យើងរងទៅនៅប្រមាណបង បាទតោះឥឡូវកុំឲ្យខាតពេលវេលាយូរប្រហែលបងបាទយើងបន្តទៅតាមដានទស្សនានៃការឲ្យតម្រុយឆ្នោតសម្រាប់ថ្ងៃទី4ទាំងអស់គ្នាសំទុះថ្ងៃទី14ទាំងអស់គ្នាណាបងប្អូន